ឥឡូវហ្នឹងគឺខ្ញុំទេទៅម៉ាក់ឡាយព្រោះដោយសារតែមាត់អត់ត្រូវអត់ត្រូវគេឲ្យគេជិះឡានទៅជាមួយនិយាយទៅគឺខ្ញុំទំតែដឹងថ្ងៃហ្នឹងហ្មងថាអឺគេជិះឡានទៅជាមួយគ្នាអីអញ្ចឹងណាមួយសៀមរាបនេះឲ្យអប៉បើកឡានទៀតហើយឥឡូវអត់លើកយើងទេណា លើគេនោះ អាឡូ មក ហឹមបាច់មួយអញទៀតណាយើងធ្វើអីខ្លះ តែធ្វើអី យើងច្បាស់អត់ថាយើងបានធ្វើអី ខ្ញុំធ្វើអីណាថៃ មិននៅសុកសុកយើងឲ្យអាប៉ជីឡានយើងដប់ចឹងទៅសៀមរាបចឹងហាណាគេអ្នកសុំ ក៏បាក់ឡើងហង អាកុកអត់បើកទៀត គឺខ្ញុំមិនសា និយាយទៅស្ងាត់ស្ងាត់សាហាវហ្មងយើង ខ្ញុំបាក់ឡើង យើង ពីស៊ីមេទៅពេញណា ចឹងចឹងមានអញ្ចឹងយើងដឹងអឺប្រយ័ត្នវាមានអឺថាអាប៉វាវាគិតថាឡើយឯងអត់អឺបើកឱកាសឲ្យវា ចាហ្នឹងគេអ្នកធ្វើតើគេមិនតន់មកសុំអីបាក់កាសអីផង អូអញ្ចឹងហ៎ នេះអង្គុយកាន់ដៃគ្នាឡើងតូនណាអង្គុយក្រោយពីនេះមកវិញហ្នឹង មែនណាអីឃើញចឹងច្បាស់ណាស់ ខាងក្រោយតា អង្គុយខាងក្រោយមែន អឺ សាហាវហ្មងស្ងាត់ស្ងាត់ហ្មងបងស្រីអត់ដឹងទេបងស្រីក៏ស្ងាត់ស្ងាត់គឺមកឡាយឲ្យបពជីឡានជាមួយចឹងទៅចែកឆ្កល់ចែកតែទៅសួរហ្នឹងណាអញ្ចឹងមានន័យថាអឺដោយសារតែខ្ជិលបើកឡានហើយកុកវាអត់បើកវាឲ្យអពបើកហ៎ Yes. អឺបានអញ្ចឹងអត់ដឹងរឿងអីនិយាយទៅអ្នកទាំងអស់គ្នាឆាដឹងរឿងអីត្រូវអត់កុក ដឹងហើយកាន់តែច្បាស់ផ្លូវកាយ កាន់តែច្បាស់ផ្លូវកាយអញ្ចឹងមានន័យថាអឺគេអត់ទាន់នេះមួយពពឯងប៉ុន្តែគ្រាន់តែថាពអឺកុកអត់បើកឡានអញ្ចឹងហើយកុកគេសុំតតគ្នាឲ្យពពទៅដែរអញ្ចឹងទៅប៉ុន្តែមានអារម្មណ៍ថាអើមិនអីទេបើពួកវាអត់ត្រូវគ្នាពួកវារាប់អានគ្នាអញ្ចឹងឲ្យល្អកុំឲ្យមានសម្ពាធជឿអត់ អឺកុំឲ្យលៀកដាក់ថាពេលមកថតវីដេអូទៅជួបមុខគ្នាទៅ អឺ សប្បាយចិត្ត ចឹងហើយ ទៅវាធ្វើ អញ្ចឹងខ្ញុំ support អីឡាយដែរព្រោះធ្វើអញ្ចឹងល្អហើយកុំឲ្យមានអារម្មណ៍ថាពេលមកយើងអត់និយាយគ្នាអញ្ចឹងទៅគ្នាពិបាកទៅវិញទៅមកយល់ឡាទូមិនស្រឡាញ់គ្នាក៏យើងអាចរាប់អានគ្នាបានដែរតែចាំមើលភាពបន្តមើលគេស្រឡាញ់គ្នាអត់ខ្ញុំមកណែនាំហ្មងបងប្អូនសម្រាប់បងប្អូនដែលគាត់មានបញ្ហាស្បែកមុខណាអ្នកទាំងអស់គ្នាមុខមានបញ្ហាមុខមុនមុខស្នាមមុខលាក់ស៊ីមុនក្បូតខ្មៅស្អាប់មុនខ្ទុះមុនសាច់មុនកប់មុនកាមអ្នកទាំងអស់គ្នាអាចសាកប្រើជាមួយនឹងចាសេរ៉ូម ODR ជាមួយនឹងលេយប់ ODR បានឈុតមុខ ODR នេះបងប្អូនទាំងអស់គ្នាគឺខ្ញុំឲ្យ10លើ10ហ្មងសម្រាប់បងប្អូនដែលគាត់មានបញ្ហាស្បែកមុខសម្រាប់សេរ៉ូមនេះគឺជួយបន្តឹងស្បែកមុខបងប្អូនបានល្អខ្លាំងមែនតើលាបទៅធ្វើឲ្យស្បែកមុខបងប្អូនមានជ្រួញកន្ទុយភ្នែកអីហ្នឹងគឺជួយបន្តឹងស្បែកមុខបងប្អូនឲ្យក្មេងជាងវ័យបន្ទាប់ពីអ្នកទាំងអស់គ្នាលាបសេរ៉ូមហើយអ្នកទាំងអស់គ្នាធ្វើការលាបជាមួយនឹងលេយប់លេយប់នេះគឺជាប្រភេទលេសុតអត់មានជាតិកាត់ជាតិបកទេលាបទៅមិនបាច់ភ័យថាខ្លាចប៉ះពាល់ស្បែកមុខបងប្អូនទេបងប្អូនទាំងអស់គ្នាចាលាបពីជាប្រចាំអ្នកទាំងអស់គ្នាពេលយប់មុនចូលគេងបងប្អូននឹងទទួលបានស្បែកមុខមួយដែលស្អាតមកសំខាន់ជាប្រភេទលេសុតដែលអត់មានជាតិកាត់ជាតិបកមិនបាច់ភ័យថាប៉ះពាល់ស្បែកមុខបងប្អូនទេបងប្អូនអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានជាមួយនឹងលេយប់ជាមួយនឹងសេរ៉ូមដែលល្អអ្នកទាំងអស់គ្នាអាចសាកប្រើជាមួយនឹងឈុតមុខ ODR ពីរមុខនេះបានណារៀបចូលគេងនឹងទទួលបានស្បែកមុខស្អាតហ្មងខ្ញុំនិយាយមែន ចានេះមានអារម្មណ៍មិននៅពេលដែលគេ comment ថាទងន់ដូចគ្នាតែវាសនាខុសគ្នាព្រោះដោយសារតែឃើញបងបញ្ញាមកមើលចែហើយអនឡាញមានប្តីអីអញ្ចឹងណា មានអារម្មណ៍ម៉េចវាសែតហ្នឹងឯងអាណាគេធ្វើការប្តេជ្ញាស្លាប់ដូចយ៉ាងឯងយល់អត់ថ្ងៃចេះសួរសំណួ អ រ ញសួរចានេះទៅ ថ្ងៃដឹងហើយថាវាមិនម៉េចវាខ្វះភាពកក់ក្ដៅប្តីនៅឆ្ងាយគេសួរអញ្ចឹងទៅដល់វាចាក់ដល់អារម្មណ៍វាអត់ដូចខ្វះសំណួរសួរទៅគាត់ដូចគ្នាចេះគិតចឹងឯងសួរឲ្យផ្សេងមិនពុកសួរទេគេខមមិនមកកណោថាឲ្យចេះនេះចេះចង់ចេះចង់ចូលមកក្នុងខមមិន គេថាឲ្យនឹងគេអាណិតចេននេះតើ អាណិតហ្នឹងឯងតែកុំសួរអាហ្នឹងព្រោះចាក់ដល់អារម្មណ៍គ្នា អញ្ចឹងថ្ងៃធ្វើមិនអញ្ចឹងថ្ងៃអត់ឲ្យពេលអញទៅអញទៅពេទ្យអត់ឲ្យប្តីអញទៅជាមួយទេមែនចង់ ទៅទៅទៅតែកុំស្វីតនៅមុខ អឺស្វីតណា លើកដល់ត្រង់ អញមានមកស្វីតណា អេទូន ធ្វើម៉េច ទី បើគេ ប្តី ថ្នមអញតែសាអីអញមានអាការៈចង់សម្រាលមុនខែអញ្ចឹងគាត់ត្រូវរុញអញរុញអញហើយមិនអត់អត់ឲ្យថ្ងៃអត់ឲ្យប្តីអញរុញឲ្យថ្ងៃរុញចង់ អើអញរុញជំនួសមក អូយបង អើយហត់ហ่ะ ខ្ញុំ និយាយ សួរ ទៅ ចេ វាអារម្មណ៍មិន ននេះសោះ ទេ ហ្នឹងណា បងប្អូនអរគ្នាគាត់ថាអឺយើងធ្វើម៉េចប្តីយើងនៅស្រុកហើយ រវល់ធ្វើ រ ការ វល់ធ្វើការអញ្ចឹងយើងអត់អាចអឺត្រូវឲ្យដូចចនិត100%ទេ ចា ព្រោះចនិតគាត់មានប្តីនៅចិត្តនៅ ហើយពេលខ្លះអឺប្តីខ្ញុំក៏អត់អឺពេលខ្លះប្តីខ្ញុំរវល់ក៏ខ្ញុំពេលថ្ងៃមិញខ្ញុំទៅពេទ្យម្នាក់ឯងគាត់មកមានណាគេទៅជាមួយទេនិយាយមែនតើណាហើយពេលខ្លះគ្រាន់តែថាពេលខ្លះយើងអត់ថតអីអញ្ចឹងទៅពេលខ្លះយើងមានភារកិច្ចរៀងខ្លួនចង់និយាយចឹងណាអញ្ចឹងអឺមានតែតិចទៀតចាតិចទៀតប្តីគេមកនៅជាមួយហើយព្រោះអីចិត្តគ្រប់ខែចិត្តឆ្លងទន្លេអញ្ចឹងក្នុងអំឡុងខែឆ្លងទន្លេទៅគឺប្តីគេបានមកថ្នាក់ថ្នមគេហើយចង់និយាយចឹង ដឹងស្មើណាមកទេ ហើយនឹងបងប្អូនទាំងអស់គ្នាគឺខ្ញុំណែនាំជាមួយនឹងវីតាមីន NAD+ បងប្អូនទាំងអស់គ្នាសម្រាប់វីតាមីន NAD+ នេះគឺញ៉ាំចាប់ពីអាយុ20ឆ្នាំទៅឡើងទៅបងប្អូនទាំងអស់គ្នាហើយសម្រាប់បងប្អូនដែលក៏អត់មានទម្ងន់អត់អីហ្នឹងគឺញ៉ាំបានខ្ញុំសម្រាលហើយគឺខ្ញុំត្រូវតែញ៉ាំឲ្យបងប្អូនទាំងអស់គ្នាព្រោះដោយសារតែយើងពពោះពោះអីទៅវាធ្វើឲ្យយើងចាស់ជាងវ័យអីអញ្ចឹងណានៅពេលដែលយើងទម្ងន់កូនខ្ចីហើយគឺខ្ញុំញ៉ាំហ្មងជាមួយនឹងវីតាមីន NAD+ នេះគឺជួយពន្យាភាពចាស់ញ៉ាំពីអាយុ20ឆ្នាំឡើងទៅញ៉ាំមួយថ្ងៃពីរគ្រាប់ផឹកមួយយប់មួយបងប្អូនទាំងអស់គ្នាចាហើយសំខាន់ជាប្រភេទវីតាមីនដែលញ៉ាំទៅគឺជំនួយសុខភាពបងប្អូនបានច្រើនខ្លាំងមែនតើជំនួយដល់ការគេងគេងលក់ស្រួលបងប្អូនពិបាកក្នុងការគេងអីហ្នឹងគឺត្រូវខ្លាំងមែនតើបងប្អូនជួយជួសជុល DNA បងប្អូនបានល្អខ្លាំងមែនតើនិយាយទៅគឺមានអក្សរខ្មែរគឺអត្ថប្រយោជន៍វាគឺខាងក្រោយហ្នឹងហ្មងចង់សម្រាប់បងដែលគាត់ទិញយកទៅប្រើគឺមិនបាច់ភ័យថាពិបាកនឹងមើលអត្ថប្រយោជន៍វាបងប្អូនព្រោះអីគឺមានអក្សរខ្មែរនៅលើហ្នឹងហ្មងបងប្អូនទាំងអស់គ្នាចាហើយមួយនេះវិញបងប្អូនទាំងអស់គ្នា probiotic នេះបងប្អូនទាំងអស់គ្នាសម្រាប់បងបងដែលគាត់ចុកឆ្អកកាពះកាហាយកាពះហើយអ្នកទាំងអស់គ្នាដាក់តាមមួយកញ្ចប់គឺបាត់ដូចគេបេះសម្រាប់បងបងដែលគាត់មុននឹងញ៉ាំហិលអីអ្នកទាំងអស់គ្នាញ៉ាំហិលភាគច្រើនគឺធ្វើឲ្យបងប្អូនកាហាយកាពះហើយអញ្ចឹងអ្នកទាំងអស់គ្នាមុននឹងញ៉ាំហិលអ្នកទាំងអស់គ្នាដាក់មួយកញ្ចប់គឺលែងមានបញ្ហាបែបហ្នឹងហើយអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានអ្នកទាំងអស់គ្នាអាចទិញយកទៅសាកប្រើបានណាគឺល្អប្រើខ្លាំងមែនតើជាមួយនឹងវីតាមីន NAD+ ជាមួយនឹង probiotic បងប្អូន។